្រីបងប្អូនទៅនេះបាទថ្ងៃនេះវាធ្វើការកាប់ដីទេបាទអត់កងយើងមកអង្គុយលើដីបាទអង្គុយលើឡានរំអង្គុយលើដីហើយឆ្លៀតផឹកខារបាយទៀតបាទក្មេងគេមកផឹកច្រើនពេកទេបាទផឹកតិចតិចបានហើយខារបាយគេឲ្យផឹកទឹកដោះគោក្មេងហ៎ហ៎អត់មិនទេព្រោះតែជើងមែនលេខកាប់ទីរបស់ខ្ញុំសាំញ៉ាំជាមួយអូជើងបាននេះបានតិចហ្នឹងបងមកចាក់ជើងអូនស្អាតលើកពោះមែនអមតេមកចាក់ធឺញ៉ាញ់នេះដៃហុយចូលខារបើលហើយមិនបណ្ដាក់អញ្ចឹងកែឡាននេះណែនទៀតអូឡឡឡពេញឡានមកទៅបាន